នៅរសៀលថ្ងៃទី12ខែកុម្ភៈឆ្នាំ2018នៅអគ្គនាយកដ្ឋានសភាពាណិជ្ជកម្មកម្ពុជាមានរៀបចំកិច្ចប្រជុំការងារបច្ចេកទេសទី4ផ្នែកពន្ធដារនិងវិស័យផ្សេងៗក្រោមអធិបតីភាពលោកអុកញ៉ាលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាសហប្រធានក្រុមការងារបច្ចេកទេសទី4គោលបំណងនៃកិច្ចប្រជុំនេះគឺធ្វើឡើងដើម្បីពិភាក្សានិងស្វែងយល់អំពីបញ្ហានិងផលប្រជុំនានាដែលវិស័យឯកជនកំពុងជួបប្រទះពាក់ព័ន្ធទៅនឹងការបង់ពន្ធកិច្ចប្រជុំបានពិនិត្យនិងរកឃើញបញ្ហាមួយចំនួនដូចជាការប្រមូលពន្ធសេវាថែរក្សានាឡិកាទឹកការប្រមូលពន្ធថ្លៃតបជាប់សេវាទឹកស្អាតសម្រាប់អាជីវកម្មផ្គត់ផ្គង់សេវាទឹកស្អាតពន្ធលើថ្លៃផ្ទេរ Transfer Pricing ប្រកាសពន្ធប្រចាំខែនិងឆ្នាំរបស់អាជីវកម្មខ្នាតតូចការធ្វើសវនកម្មពន្ធប្រថាប់ត្រាការប្រកាសពន្ធនិងធ្វើសវនកម្មច្រើនដងការវាយតម្លៃឈ្នួលអាគារអាជីវកម្មនិងពន្ធម៉ៅការលើគម្រោងវិនិយោគសំណង់ធំធំជាដើមគូបញ្ជាក់ថាកិច្ចប្រជុំនេះបានប្រព្រឹត្តទៅប្រកបដោយបរិយាកាសស្និទ្ធស្នាលនិងទទួលបានលទ្ធផលជាផ្លូវ